អ្នកចាំមើលអ្នកចាំអ្នកចាំពួកហេងកាលណានិយាយរឿងពួកអើយខ្ញុំចង់ស្ដាប់ពួកឯងណាស់ញៀនរឿងពួកឯងហើយញៀនពួកឯងខ្លាំងជាងញៀនស្អីទៀត ខ្លាំងជាងញៀនអានោះទៀតហ៎ OK ខ្ញុំនេះខ្ញុំមកនិយាយរឿងខ្មោចយើងបន្តទៀតឬក៏រឿងអមនុស្សរឿងព្រីយើងបន្តទៀតណាបងប្អូនសាគុណគុណចៅហ្នឹងហើយបងប្អូនយើងសួរសំណួរច្រើនមែនទែនបាទតាកតិននឹងរឿងព្រីបិសាចតាករឿងនឹងខ្មោចសកត់ហ្នឹងហើយអឺហឹមហើយអ្នកខ្លះដូចខ្ញុំធ្លាប់និយាយម្ដងដែរពាក្យពឿននឹងជានាងផ្ទះអ្នកខ្លះថាបងអើយខ្ញុំដេកខ្ញុំខ្ញុំអោយតែដេកយប់ឡើងជានាងផ្ទះមកជិនខ្ញុំរហូតហើយខ្ញុំទៅដេកផ្ទះណាគេក៏ជានាងផ្ទះនាងនឹងជិនអីអាប្រុកអានេះគិតថាជាងផ្ទះគេហ្នឹងដើរជិនអនឡាញគ្រប់សពហ៎ជិនតែគ្រប់ផ្ទះហើយគាត់តែជានាងគេផ្ទះហ្នឹងគេអាក្រក់ទាំងអស់ហ៎មែនជានាងផ្ទះហ่าគេមានប៉ុនគេមានរបស់គេគេមានគេអ្នកកាន់សិលគេអ្នកល្អគេអ្នកអីរបស់គេហ่ะគេមានចេះតែជិនអនឡាញគ្រប់ពេលវេលាទេចោះមូលហេតុអ្វីបានអនឡាញគេជិនរហូតដល់សារអ្វីអនឡាញវាមានព្រាយតោងបើអនឡាញជាប្រុសភាគច្រើនសម្បូរព្រាយស្រីតោងបើអនឡាញជាស្រីភាគច្រើនសម្បូរព្រាយប្រុសវាតោងអឺហឹមឬក៏អនឡាញត្រូវរបស់គេឬក៏អនឡាញមានព្រាយក្នុងខ្លួនអញ្ចឹងទៅឥឡូវខ្ញុំនិយាយពីអាការៈត្រូវរបស់គេសិនបើគោលណាដែលត្រូវរបស់គេដេកដេកដេកកត្រាក់ភ្ញឹបភ្ញាក់ព្រាចាអឺដេកដេកថប់ទ្រូងណែនទ្រូងអញ្ចឹងឈឺក្បាលមូម៉ៅឈឺឆាលឿនណាស់និយាយស្ដីមួយគេដូចចាក់ទឹកលើក្បាលទាអញ្ចឹងមានណាគេស្ដាប់បានទេហ្នឹងហើយហើយឡើងលវើលវាយរុំទៅឡើងតែអីជិនហ្នឹងអាហ្នឹងសាការៈត្រូវអំពើហើយតែបើថាឥឡូវគេចិនហ្នឹងវាមិនមែនអាស្រាវលើអំពើទាំងស្រុងទេណាអាមិញនិយាយរឿងអំពើអំពើហ្នឹងឥឡូវយើងងាកមកយើងងាកមកអាសេះរឿងដែលយើងនិយាយទាក់ទិននឹងរឿងអ្វីមួយចិនសិនឬក៏ជានាងផ្ទះចិននេះបងប្អូនអរគ្នាត្រូវចាំថាជានាងផ្ទះគិតក៏ជាទេវតាថ្នាក់ទៀបមួយដែរបាទញៀនអ្នកមានប៉ុនមានអីចឹងណាបាទហ្នឹងហើយហ្នឹងហើយនាងផ្ទះអីចឹងទៅប៉ុន្តែជានាងផ្ទះនេះមានណាមានប្រុសមានស្រីតែភាគច្រើនស្រីវាច្រើនជាងប្រុសប្រុសវាកម្រចឹងទៅមានស្រីមានប្រុសហ្នឹងហើយវាទៅចឹងឯងហើយជានាងផ្ទះខ្លះទៀតមានដល់2ហ៎វាមានយ៉ាងដែរនាងផ្ទះខ្លះមានដល់2ហ៎ដូចជានៅជាមួយគ្នាគាត់2នាក់នៅនៅចាំនឹងមានប្រុសស្រីធ្លាប់មានដែរញ៉ាំដឹងថាមិនដែររឿងហ្នឹងតែវាស្លាប់មានដែរតែអាហ្នឹងកម្រណាកម្រណាអាហ្នឹងសិតតែមកពាត់មកពាត់ផ្ទះមានមួយណាអញ្ចឹងណាទើយើងអត់និយាយរឿងហ្នឹងទេហ្នឹងហើយនិយាយតែរឿងទូទៅណា OK ដកឃ្លាបន្តិចអឺទៀតទៅនឹងរឿងអីចិនអញ្ចឹងបងប្អូនខ្លះអត់យល់ទេគាត់ថាបងអើយខ្ញុំទៅដេកផ្ទះណាក៏ជានេះផ្ទះគេចិនដែរហ្នឹងហើយអនឯងមិនទាន់ដឹងទេពេលខ្លះអនឯងមានព្រីតោងព្រីតាមចិនអនឯងធ្វើបាបអនឯងអនឯងទៅពៀងកន្លែងគេឬក៏មនុស្សអនឯងចេះចិត្តនិយាយពេចប៉ជឿរឿងមន្តអាគមចេះមួយចេះពីរអញ្ចឹងទៅឬក៏ឲ្យតែងតែប្រមាថកន្លែងស័ក្តិសិទ្ធិណាមួយអញ្ចឹងប្រកាសណាស់វាតែមានរបស់នឹងមកតាមចិនអនឯងហើយអញ្ចឹងអនឯងទៅដល់ទីណារបស់នឹងគឺនៅក្នុងខ្លួនអនឯងរហូតនឹងឯងតាមចិនអនឯងរហូតនឹងឯងប៉ុន្តែអនឯងឆ្ងល់ជាបងមិនក៏បកគលនឹងមានព្រីតោងជំមិនក៏ចូលផ្ទះចូលផ្ទះជំមិនក៏ព្រានឹងវាអាចចូលផ្ទះនឹងបានដែរអារឿងនេះសំខាន់ណាស់ណាឥឡូវចង់ដឹងអត់មានអត់រឿងនេះសំខាន់ណាស់ណា OK ឥឡូវខ្ញុំមកសម្រាយបងប្អូនណាឥឡូវបងប្អូនចូលក្នុងឡានបងប្អូនចូលក្នុងឡានភ្លឹបសួរតែគេជះទឹកមកកធុងត្រូវអត់អាដែលត្រូវហ្នឹងនៅក្នុងឡានអីវាដូចគ្នាអាព្រាវិស័យវាយកអាខ្លួនយើងជាខែលជារនាងការពារហ្នឹងឯងវានៅខ្លួនយើងចុះមានជំនាញផ្ទះណាមកដាក់យើងមកដៃកណ្ដាលមុខចឹងវាមិនដែលមានទេចឹងណាកាលណាដែលខ្លួនយើងពឹបហ៊ានតែជំនាញផ្ទះលោកវាប៉ះពិលដល់យើងនេះប៉ះពិលដល់យើងសវៈរូបនេះអញ្ចឹងណាអញ្ចឹងមកគេមិនលោកហ្នឹងហើយអានេះអានេះអាអាអានឹងជាជាសាច់រឿងដែលខ្ញុំត្រូវនិយាយណាវាអញ្ចឹងឯងអញ្ចឹងណាហ្នឹងហើយអឺតែបើថាព្រានហ្នឹងវាតាមតាមពីក្រោយទេឬក៏វាតាមធ្វើបាបពីក្រោយទេវាមិនអាចចូលខ្លួនបានទេបើចូលផ្ទះគេជំនាញផ្ទះខ្លាំងកំចាស់ទៅចាស់ដីគេខ្លាំងចាយហាំងទៅក្រៅវិញទៅណាបុគ្គលនឹងដើរចេញក្រៅផ្ទះគេបើវាអាចតោងទៀតបានអញ្ចឹងណាបុគ្គលថាឯងមានអីសកត់ហ្នឹងយល់រើសដែលល្អទៅចាក់ទឹកដល់វត្តទៅហើយនិយាយរឿងនឹងប្រាប់លោកឬក៏ប្រាប់គ្រូគេទៅគេជួយហើយអញ្ចឹងណាគេជួយរងឹបពួកនឹងអស់ហើយអញ្ចឹងណាអញ្ចឹងឲ្យយល់ចំណុចត្រង់នឹងបន្តិចកុំឲ្យអីទៅណាទៅណីរហូតជាងផ្ទះចិត្តខ្ញុំជាងផ្ទះចិត្តខ្ញុំជាងផ្ទះគេណាមកចាំតែមួយចិននឹងឯងមិនថាអញ្ចឹងហ៎អញ្ចឹងមិនថាវាអញ្ចឹងហើយអ្នកខ្លះថាបងអើយខ្ញុំដេកយប់ឡើងមនុស្សស្រីចេះបងខ្ញុំដេកយប់ឡើងវាយមើលដូចមានអីហ្នឹងមកចាប់លប់ខ្ញុំមករុំរៀកមកខ្ញុំឲ្យស្រួលដូចមែនទែនអញ្ចឹងហើយថាវាវាសហរដ្ឋហ្នឹងអើបើស្រួលដូចមែនទែនអ្នកមកយកប្តីទៅយកព្រៀងទៅឯងអត់ដេកអោបព្រីធ្វើគ្រាព្រីទៅឯងថាអញ្ចឹងអើជ្រុកទឹកមាត់វាអញ្ចឹងមែនហ្នឹងហើយអឺខ្ញុំទទួលស្គាល់ឯកភាពខ្ញុំក៏ធ្លាប់ចឹងដែរក៏ខ្ញុំនៅព្រីស្រីតោងណាតោងតោងយើងវាមកដេកបៀមរបស់យើងចឹងលេងរបស់យើងដេកនៅកន្លែងរបស់យើងចឹងមកមកមកស្រូបក្លិនសុបចង្ហៃពីយើងដល់ពេលព្រឹកឡើងសឹងអស់កម្លាំងអាលិញពេលខ្លះក្រោកមកមានឃើញស្នាមដូចវាបិទជក់នៅជិបតាមដៃតាមជើងក៏មានដែរណែរឿងហ្នឹងវាចម្លែកណារឿងហ្នឹងវាអស្ចារ្យណាគេហៅថាព្រីជក់ឬក៏ខ្មោចជក់ហ្នឹងគឺសាហាវ ហ្នឹងហើយអញ្ចឹងអ្នកណាគេធ្លាប់មានអារម្មណ៍អញ្ចឹង comment ក្រោមអស់គ្នាហើយបញ្ញាទៅត្រុចទឹកលើករិស័យចេញទៅប្រយ័ត្នពួកនឹងវាតោងវាយោធ្វើប្តីវាយោទៅបាត់ទៅតែខឹងឯងទុយរត់ទៅចង់ករត់តែងឹបរហូតហ្នឹងវាដឹងចិត្តយើងអញ្ចឹងហាន់តែនៅមួយវាហ្នឹងណាអឺធ្លាប់ឃើញព្រាស្រឡាញ់ប្តីគេអត់ខ្ញុំនិយាយរឿងព្រាស្រឡាញ់ប្តីគេមួយមីព្រាហ្នឹងវានៅក្រោយផ្ទះនៅនឹងដើមឈើក្រោយផ្ទះធំមួយហើយពីនេះប្តីពន្ធហ្នឹងគាត់ក៏នេះជំនឿអារឿងអបិយជំនឿដែរហើយគាត់ក៏ឡើងតែខ្លាចអញ្ចឹងណាប៉ុន្តែមានថ្ងៃមួយហ្នឹងពីព្រាហ្នឹងវាឃើញអាប្រុសហ្នឹងដើរទៅក្រោយផ្ទះហ្នឹងទៅរកអស់រកអីចឹងណាធម្មតាទេប៉ុន្តែព្រាហ្នឹងវាមើលទៅវាស្រឡាញ់ព្រាមើលទៅវាស្រឡាញ់ហើយវាក៏វាក៏មកតាមអាប្តីហ្នឹងតាមអាប្តីប្តីរបស់នាងហ្នឹងដល់ពេលមកតាមពឹបយប់ឡើងដឹងមកយប់ឡើងចូលក្នុងខ្លួនប្រពន្ធគេហ្នឹងហើយជួបពឹបមកមកដេកអបដិតប្រពន្ធគេដេកអបថើប្រពន្ធគេយល់អស់ប្តីគេសំទោសដេកអបថើប្តីគេដេកអបថើអូថាថើបលឹងលឹះវាឬធម្មតាប្តីក៏ផ្លែកដែរជីប្រពន្ធអញដូចមិនដែរអញ្ចឹងជិះមិនឥឡូវប្រពន្ធអញមិនក៏ដូចដូចថ្នាក់រោគចិត្តដល់ថ្នាក់ហ្នឹងហើយដេកលិតដេកថើបអីដេកអីអីនេះអីសាហាវណាសាក្លុកក្លុកអីមែនអីទៀតរោគអីល្មិចម្លេចដៃប្តីហ្នឹងក៏រៀងចម្លែកដែរដល់ពេលចុះហើយប្តីក៏ចាំកាន់តែប្លែកទៅក៏បានចាប់អារម្មណ៍ទេរហូតដល់ព្រឹកឡើងប្តីក៏សួរអូណណែងយប់មិញមិនដេកពួនទេម៉ោង2ម៉ោង3នៅតែលូកបហ្នឹងឯងខ្ញុំដេកតាណែពេលនិយាយចឹងពឹបអាប្តីហ្នឹងព្រឺក្បាលខ្ញាក់អាយ៉ាស្អីចេះមិនក៏ប្តីនឹងព្រឺក្បាលអាសាវិញព្រានឹងវាដឹងវាដឹងថាអាសាច់រឿងមិនទៅវានៅវានៅក្នុងខ្លួនអាវានៅក្រោយខ្នងឬក៏ក្នុងខ្លួនអាប្រុសហ្នឹងវាធ្វើប្រុសហ្នឹងព្រឺខ្លួនខ្ញាក់អញ្ចឹងឲ្យដឹងដែរអញ្ចឹងណាខ្ញាក់អាយ៉ាមិនចេះអីយប់មិនអាណៃដេកចំចាំណាគេមកលុកបងអត់ឯងដេកមកមើលអីប្រហែលខ្ញុំល្មើទៅវាដឹងបងអេអាអាព្រីហ្នឹងវាវានឹមចិត្តឲ្យពិសេសហ្នឹងនិយាយចឹងហ្មងហេអានេះវាចាប់ទៅវាតងណាដល់ពេលបងប្អូនសិស្សកូនកូនចៅតោងយូរយូរទៅដឹងមិនអត់ដឹងមិនទេតោងយូរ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 ទៅអាប្រុសហ្នឹងវាជិះម៉ូតូតាមផ្លូវរោតាប្រទៀងចូលឡានប្រហែលដងហើយដល់ពេលអាប្រុសហ្នឹងវាដល់ថ្ងៃវាដែលវារិសិចដាក់ខ្លាំងមែនទែនពេលព្រីនឹងតោងពឹបបាំងភ្នែកភ្លឹបបុកប្រាវងាប់បាត់លេខវាព្រៀនវាយោទៅនៅមួយវាហ្នឹងឯងអញ្ចឹងណាហ្នឹងហើយត្រូវអបថើបរុំរាកមួយគ្នាហ្នឹងមានកម្មពីមួយគ្នាហ្នឹងហើយអាប៉ាហ្នឹងទី1ទី2ទី2ហ្នឹងពាក្យប៉ុណ្្នឹងរឿងគេហៅជើងកប់លើព្រឹបលឺហ៎កន្លែងហ្នឹងថាគ្រោះថាចរាចរណ៍អញ្ចឹងហើយសបោមនុស្សងាប់អ្នកខ្លះជំនឿថាអញ្ចឹងអើយហែងគេតែងាប់ទៅវាព្រានហ្នឹងវាយកឯងទៅទៅចាំកន្លែងហ្នឹងហើយវាទៅចាប់ជាតិខ្ញុំហ៊ាននិយាយថានិយាយខុសហើយបើភាសាធម្មតាទូទៅគេហៅអាចកុំជឿវាមានយោតនាទេវាយកត្រូវវាទៅយីវានឹងឯងវាបានជាគ្នាហ្នឹងណាតែវាធ្វើបានតែបុគ្គលណាដែលសេចដាក់ខ្លាំងទេជាដល់ឲ្យនឹងភ្លាមស្រាប់តែមានឃើញរត់កាត់មុខឬក៏ឲ្យគេបំភាំងភ្នែកវាបំផិតភ្នែកធ្វើឲ្យបុគ្គលហ្នឹងគ្រប់គ្រងអានេះបានទៅជាដួលក៏ធ្វើថ្នាក់លាក់លាក់អញ្ចឹងទៅអ្នកខ្លះមានប៉ុនខ្លាំងក៏និស័យមិនទាន់អស់លេងមិនទាន់អស់ក៏គាត់តែរបួសធ្ងន់ក៏របួសស្រាលអញ្ចឹងទៅអ្នកខ្លះក៏ងាប់នៅនឹងទៅហើយវាមេតនាវានៅយាមកាន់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 ស្ពានឬក៏កាន់កន្លែងហួសស្រាក់រហូតហ្នឹងឯងនៅផ្ដុំទៅច្រើនទៅច្រើនទៅហ្នឹងឯងអានឹងទៅតែមុនលោកមកត្រឹមត្រូវប្រោះព្រំធ្វើពិធីអីរំដោះគ្រោះអីឬក៏ធ្វើពិធីអាទិកសលធ្វើបុណ្យធំដុំបានអាចកន្លែងហ្នឹងវាស្ងាត់វាអស់អញ្ចឹងណាចឹងទេវានៅកាន់តែដុំផ្ដុំផ្ដុំទៅកាន់តែច្រើនទៅសបួនស្លាប់ស្លាប់ឲ្យនឹងរហូតអញ្ចឹងអត់មានណាដូចជើងកប់អញ្ចឹងស្លាប់ស្លាប់មនុស្សទៅពីស្លាប់3ស្លាប់ស្លាប់ទៅនឹងរហូតគូស្លាប់នឹងរហូតអញ្ចឹងអានឹងបញ្ឆាប់ទៅធ្វើបុណ្យធ្វើទានកន្លែងនឹងទៅរៀបចំអាទិកសលឲ្យគេទៅឲ្យគេបានទៅចាប់ជាចាប់សបែងខ្លះលោកអើយលោកអញ្ចឹងណាអឺហើយព្រីខ្លះបើលើកអត់ទៅទេបើលើកទៅសារអ្វីអាព្រីគ្នាវាចាប់ទុកមិនអោយទៅទេនៅនេះសបាយនៅមួយយើងគ្នាយើងនេះហើយនៅគ្នាយើងនេះសបាយជាងមិនទៅទីហើយវិញវិញទេអានោះក៏ធ្វើបុណ្យមិនដឹងរឿងក៏ធ្វើបុណ្យធ្វើបុណ្យតែរូបសពទៅសាក់សពធ្វើធ្វើបុណ្យតែសបករូបទៅអាព្រលឹងមែនទែនហៅមិនទៅផងនៅអានឹងដែរទោះបីជាគេមកហៅគាត់មកដូចវាចាប់ទុកអាព្រាខ្លះវាមានកត្រីញវាព្រាកត្រីវាអាយុច្រើនជាងគេបល័យមុំមិនខ្លាចចង់ហៅលោតមកសូនក៏វាមិនមិនអាចហៅវាទៅបានណែវាមានចឹងទៀតណាចឹងទៅណាគ្រូហ្នឹងឬក៏លោកហ្នឹងមើលឃើញខ្មោចហើយនិយាយចរចាជាមួយខ្មោចមេធំហ្នឹងសុំសុំថាអឺខ្ញុំសុំបលឹងគេទៅវិញអ្នកឯងព្រមអត់និយាយស្រួលបួលហើយអាចមើលឃើញវាខ្លាចហើយចឹងបើបកលកនឹងមើលអត់ឃើញវាមិនសូវជាខ្លាចទេអើបលឹងទៅហើយបលឹងទៅហើយមិនដឹងជាបលឹងគេមែនទេមែនឬអត់ចឹងណាអញ្ចឹងគាត់ថាពេលខ្លះវាហៅកូនចៅវាធ្វើប្រឡំធ្វើជាបលឹងឬក៏ឲ្យទៅទៅយើងក៏មើលមិនឃើញអញ្ចឹងណាអញ្ចឹងអ្នកណាគេដែលអាចវាខ្លាចទៅបុគ្គលមើលមិនឃើញវាបើវាអញើតសប្ងៃព្រីវាខ្លាចតែណាគេមើលឃើញវាទេអាមើលអត់ឃើញទៅវាស្រួលបោកវាស្រួលបវក់ឲ្យគ្រូនឹងអ្នកណាថាឈួតជំនឿនេះជំនឿនោះវាប្រាប់នេះប្រាប់នោះធ្វើតាមវាទៅយូរទៅដំបងជួយថ្ងៃវាបានស៊ីដល់ពេលយូរទៅអាលាយវិញយល់ទេជឿពាក្យហ្នឹងអត់អញ្ចឹងវាខ្លាចតែណាគេដែលមានភ្នែកអាចមើលវាឃើញទេពួកហ្នឹងបើសម្បត្តិតាព្រីរៀនតាមគ្រូរៀនតាំងកាពីយើងមិនសូវខ្លាចទេវាអត់សឹកអត់ខ្លាចហ្មងមើលវាមិនឃើញហ្មងអញ្ចឹងណាចេះថាប្រុស